លរដ្ឋភ័យខ្លាចចំពោះរដូវជាច្រើនកន្លែងដែលក្រុមឈ្មួញកាយយកអាចដេញលក់នៅក្នុងក្រុងបាត់ដំបងប្រជាពលរដ្ឋនៅក្នុងក្រុងបាត់ដំបងពេលនេះបានសម្ដែងនូវការភ័យព្រួយក្រោយពីបានឃើញរដូវជាច្រើនកន្លែងដែលក្រុមឈ្មួញកាយយកអាចដេញលក់មានជំរៅជ្រៅជ្រៅនិងធំដែលវាអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សនិងសត្វប្រជាពលរដ្ឋបានថ្លែងថាក្រុមឈ្មួញដែលរកស៊ីជីកកាយយកអាចដេញលក់យ៉ាងអនាធបត័យនោះត្រូវបានគេស្គាល់ថាចាប់ទី1គឺមានឈ្មោះហេងអេងបានកាយនៅចំណុចភូមិវត្តកទី2ឈ្មោះអង្គកំលីបានកាយនៅចំណុចភូមិព្រៃកូនសេកទី3ឈ្មោះលៀបរីណាបានកាយនៅចំណុចភូមិអន្លង់វលឃុំអន្លង់វលស្រុកសង្កែហើយក្រុមឈ្មួញទាំងអស់នោះកំពុងតែជីកកាយនិងដឹកជញ្ជូនយ៉ាងអនាធបត័យធ្លាក់ជ្រុះដីឬប៉ះពេញផ្លូវបណ្ដាលឲ្យហុយប៉ះពាល់ទៅដល់អ្នកធ្វើដំណើរនិងសណ្ដាប់ធ្នាប់សង្គមចរន្តដីទាំងនោះទិសសោតមានជំរៅជ្រៅជ្រៅចាប់ពី10ម៉ែត្រឡើងទៅនិងមានទំហំរាប់រយម៉ែត្រពាក់ព័ន្ធទៅនឹងរន្តដីខាងលើនេះលោកគឹមវណ្ណៈអភិបាលស្រុកសង្កែបានប្រាប់ ANN នៅព្រឹកមិញថាក្នុងចំណោមក្រុមឈ្មួញដែលកាយរន្តដីយកអាចដីទាំងនោះមានតែក្រុមហ៊ុនមួយទេដែលបានមកដាក់ពាក្យស្នើសុំចំណែកឯក្រុមហ៊ុនផ្សេងទៀតលោកមិនបានដឹងនោះទេព្រោះលោកទៅតែនឹងឡើងមកថ្មីចាស់ចំណែកឯលោកអៀនមៀកប្រធានមន្ត្រីរាយនឹងធម្មពលខេត្តវិញក៏បានប្រាប់ ANN ដែរថាចាស់សំរោះនឹងធម្មពលខេត្តវិញ ANN មិនអាចសុំការតំណែងតំណងសុំការបំភ្លឺបានទេនៅព្រឹកមិញនេះ